និយាយទៅបើយើងស្រឡាញ់ពីណាគេម្នាក់ហៅឈ្មោះគេឲ្យចំចំឈ្មោះទៅអាហ្នឹងបានវា sweet ខ្លាំងហ្មងដូចខ្ញុំអញ្ចឹងហៅអូនផារីគាត់ក៏បាន reply មកវិញថាចាស់បងនិយាយទៅយូរយូរ sweet ម្ដងណាធ្វើឲ្យអារម្មណ៍បងកាន់តែស្រឡាញ់អូនជាងមុនដូចពាក្យមួយគេនិយាយថាផ្ការីកនៅលើដីស្ងួនបងស្រឡាញ់អូនស្ទើរឆ្កួតដូចបន្ទាត់ត្រួតស៊ីគ្នា ខ្ញុំគាំទ្រលោកអើយលោកពេញទំហឹងហ្មងពេញទំហឹងហ្មង ហើយខ្ញុំក៏អត់ទុកយូរដែរក៏សួរទៅកាន់គាត់វិញថាអូនចេះខាត់ស្បែកអត់ហើយបន្តិចក្រោយមកគាត់ក៏បានតបមកកាន់ខ្ញុំវិញថាអត់និយាយទៅស្ដាយហ្មងអ្នកទាំងអស់គ្នាបើគាត់ចេះខាត់ស្បែកអញ្ចឹងចឹងអីខ្ញុំមិនដឹងខំរស់លុយឲ្យគាត់យ៉ាងណាទេគាត់ថាអត់ចេះទេក៏ប៉ុន្តែគាត់ចង់ចេះនិយាយថាខ្ញុំនេះវិញណាខ្ញុំក៏ថាស្ដាយហ្មងបើថាអូនឯងចេះខាត់ណាបងទិញឲ្យអូនខាត់បាត់ហើយហើយអូនផារីក៏បានតបមកកាន់ខ្ញុំថាទិញមកអូនរៀនខាត់រៀនខាត់ស្ងាត់ស្ងាត់មិនខាតអូនិយាយទៅរៀនខាត់បើថាខាត់ខុសខាត់អីទៅវាមិនខាតអ្នកទាំងអស់គ្នាវាស្ដាយ តោគេដឹងអស់ហើយ ដល់អញ្ចឹងហើយខ្ញុំថាចាំបងទៅផ្ទះសិនបងបរៀនខាតចាំបងតនេចាំបងទៅផ្ទះទៅបងអ្នកបរៀនខាតអានឹងចេះលឿន អញមកក្បាលបូមហ្នឹងលើ អេខូ OK អ្នកទាំងអស់គ្នានិយាយទៅខ្ញុំពិតជាអរគុណអ្នកទាំងអស់គ្នាមែនទែនដែល chat មកលេងទាំង chat មកលេងទាំង chat មកកោនិយាយទៅខ្ញុំពិតជាសប្បាយចិត្តសប្បាយអខ្លាំងខ្លាំងក៏ប៉ុន្តែខ្ញុំអត់បានតបអ្នកទាំងអស់គ្នាទេបញ្ហាដែលខ្ញុំអត់បានតបអ្នកទាំងអស់គ្នាគឺខ្ញុំរវល់និស្សិតឆ្នាំទី2ហើយគឺថារវល់វក់វីតែម្ដងជាពិសេសសម្រាប់អ្នក chat មកលេងខ្ញុំណាកុំមួយម៉ាត់ណាក៏បងរកសង្សារខ្ញុំមួយបងរកសង្សារខ្ញុំមួយខ្ញុំពិតជាហត់ខ្លាំងមែនទែនខ្ញុំចង់បានពាក្យថ្មីថ្មីពីអ្នកទាំងអស់គ្នាឬក៏ chat មកលេងធម្មតាមកហើយការលេងការផុសនៅក្នុង page របស់ខ្ញុំអ្នកទាំងអស់គ្នាមិនមែនជាសង្សាររបស់ខ្ញុំទេពេលខ្លះទៅក៏ជា fan ពេលខ្លះទៅក៏ជាមិត្តភ័ក្តិក៏ប៉ុន្តែខ្ញុំនិយាយលក្ខណៈ sweet sweet ចឹងទៅហើយខ្ញុំក៏បានផុសចូលទៅក្នុង page ឲ្យគាត់ទៅទាំងដែល free គឺមិនគិតលុយទេពេលណាតនេក៏ខ្ញុំបានតបពេលណាអត់តនេក៏ខ្ញុំអត់បានតបដែរព្រោះថា chat មកច្រើនខ្ញុំអត់ដឹងថាតបមួយណាទុកមួយណាដល់អញ្ចឹងហើយវ៉ាន់ថាទុកចូលអាទាំងអស់គ្នាទៅអាគ្រាន់តែខ្ញុំថាហូបច្រើនកម៉ាប់កម៉ាប់គួរឲ្យខ្នាញ់ណាគាត់តបមកវិញថាហើយគ្មានទេខ្ញុំចង់ស្គមខ្ញុំថាបើចង់ស្គមទល់តែញ៉ាំស្រោមចេកបងនិយាយលេងអីអ្នកទាំងអស់គ្នានិយាយមែនហើយអ្នកទាំងអស់គ្នាធ្លាប់ស្ដាប់ចម្រៀងចាស់ចាស់ពីដើមអត់ថាហើអើងអើយបើចង់ស្គមអូនញ៉ាំអន់សមចេកបង តោគេដឹងអស់ហើយ គ្រាន់តែខ្ញុំប្រាប់អញ្ចឹងសោះគាត់តបមកវិញថាមែនហើយដាក់ emoji ភ្ញាក់ផ្អើលទៀតនិយាយទៅបើមានញាតិមិត្តណាមានសង្សារកម៉ាប់កម៉ាប់ណាកុំភ្លេចឲ្យគាត់ញ៉ាំអន្សមចេកយើងផងប៉ុន្តែបើសម្រាប់បងវិញនៅពេលដែលឃើញអូនកម៉ាប់កម៉ាប់មានសាច់អញ្ចឹងបងលងណាស់ដកចិត្តមិនរួចទេ វេរាស្នេហ៍អ្នកបងវ៉ែស្នេហ៍យើងទាំងពីរទឹកភ្លៀងរាប់លានដំណងដែលហូរស្រង់មកលើផែនដីប្រាប់អត្តន័យថាបងបែកអូនទាំងស្មោះស្នេហាបើសិនមានជាតិក្រោយពិតផ្សងជួបវមិត្ត